យោធិននៃកងរាជអាវុធហត្ថដែលទើបជ្រើសរើសថ្មីជាប់ជាស្ថាពរក្នុងរាជធានីភ្នំពេញបានចេញដំណើរចូលទៅវឹកវើនៅមជ្ឈមណ្ឌលកងរាជអាវុធហត្ថភ្នំជុំសែនរីករាយនាព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2023នៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញបានរៀបចំពិធីសម្ដែងសម្ដាលនិងជូនដំណើរដល់យោធិននៃកងរាជអាវុធហត្ថដែលទើបជ្រើសរើសថ្មីជាប់ជាស្ថាពរចំនួន56នាក់ដើម្បីចូលទៅវឹកវើនៅមជ្ឈមណ្ឌលកងរាជអាវុធហត្ថភ្នំជុំសែនរីករាយស្ថិតនៅក្នុងភូមិសាស្ត្រភូមិច្រកកៅឃុំពីមស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពលោកឧត្តមស្នេហ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងលោកជំទាវកៅសុកពិសីអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញដោយមានការចូលរួមពីលោកមេបញ្ជាការរងលោកនាយសេនាធិការនាយសេនាធិការរងប្រធានអនុប្រធានមន្ត្រីនាយការិយាល័យនិងមេបញ្ជាការមូលដ្ឋានអាវុធហត្ថខណ្ឌទាំង14ព្រមទាំងសាច់ញាតិក្រុមគ្រួសារបងប្អូនរបស់យោធិនជាច្រើនរូបទៀតក្នុងឱកាសនោះដែរលោកឧត្តមស្នេហ៍ឯករតស្រៀងបានមានប្រសាសន៍ពំនាំនៅការសួរសុខទុក្ខនិងជូនពររបស់លោកនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជូនដល់យោធិននៃកងរាជអាវុធហត្ថទើបជ្រើសរើសថ្មីទាំងអស់សូមឲ្យទទួលបានជោគជ័យគ្រប់គ្នាលោកឧត្តមស្នេហ៍ឯកក៏បានផ្ដាំផ្ញើដល់បងប្អូនយោធិននៃកងរាជអាវុធហត្ថដែលបានប្រឡងជាប់ជាស្ថាពរនៅពេលដែលចូលទៅដល់សាលាវឹកវើត្រូវប្រឹងប្រែងរៀនសូត្រគ្រប់មុខវិជ្ជាឲ្យបានល្អប្រសើរជំនះឲ្យបានគ្រប់ឧបសគ្គដើម្បីក្លាយខ្លួនជាទំពាំងស្នងឫស្សីនាពេលអនាគតលោកជំទាវកៅសុកពិសីបានថ្លែងថាក្នុងនាមឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានសម្ដែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះអនុគណៈកម្មការជ្រើសរើសយោធិននៃកងរាជអាវុធហត្ថដែលបានរៀបចំការប្រឡងជ្រើសរើសយោធិនកងរាជអាវុធហត្ថប្រកបដោយតម្លាភាពនិងយុត្តិធម៌នាពេលកន្លងមកនេះទន្ទឹមនេះលោកជំទាវក៏សូមថ្លែងអំណរគុណចំពោះមាតាបិតាអាណាព្យាបាលដែលបានអនុញ្ញាតឲ្យកូនចូលបម្រើក្នុងកងយុទ្ធពលខេមរៈភូមិន្ទបំពេញក្របខ័ណ្ឌឲ្យកងរាជអាវុធហត្ថដើម្បីបម្រើប្រទេសជាតិមាតុភូមិនិងប្រជាពលរដ្ឋជាពិសេសចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីសម្ដែងសម្ដាលរួចលោកជំទាវអភិបាលរងក៏បាននាំយកថវិការបស់រដ្ឋបាលរាជធានីភ្នំពេញឧបត្ថម្ភដល់យោធិននៃកងរាជអាវុធហត្ថទើបជ្រើសរើសថ្មីក្នុងម្នាក់ទទួលបានថវិកាចំនួន20,000រៀលនិងលោកឧត្តមស្នេហ៍ឯករតស្រៀងបានឧបត្ថម្ភក្នុងម្នាក់ទទួលបានមី1កេសភេសជ្ជៈទឹកសុទ្ធ3កេសផងដែរ